សូមព្រះជាម្ចាស់បានប្រកបដោយពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលបានជាសេចក្តីសុខសាន្តដល់ផែននេះសូមអរគុណព្រះអង្គដែលប្រទានឲ្យមានមេឃចេញថ្ងៃមកវិញហើយធ្វើឲ្យមានពន្លឺព្រះអាទិត្យចាំងចាំងលើផែនដីធ្វើឲ្យដីបានស្ងួតផ្លូវក៏បានបើស្រួលក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនផ្ញើក្អែកផ្ញើលើដើមស្នាយច្រើនណាស់ព្រះដើមស្នាយពិបាករស់ពិបាកនៅបើញ៉ាំក្អែកនឹងវាអត់ដោះនៅគល់ម្ចាស់វាក៏កាប់គល់ក្នុងលំទៀតព្រោះវាអត់ប្រងាប់សូមអរគុណព្រះជាម្ចាស់ក្នុងនាមព្រះយេស៊ូវអាមែន